Camry កាត់ត្រង់រៀបចំរួចហើយបងប្អូនចិត្តរួចហើយអឺនេះយើងនៅបោកពុកលាងម៉ាស៊ីនបន្តិចហើយយើងកាត់រួចហើយបាញ់ថ្នាំរួចហើយនេះនៅកលសនឹងរៀបចំឲ្យបាននេះចូលវិញសម្រាប់បងប្អូនចង់បានអីអាចតាក់ទងបានបាទវាស្អាតថ្មីបងប្អូនយើងអានេះកាត់ថ្មីហ្នឹងហើយនេះរៀបចំពីថ្ងៃទៀតហើយ stop នៅលើនោះអត់តបានចាប់កន្លែងដាក់ stop វាមើលទឹកថ្នាំវាបាញ់ថ្មីស្អាតដែកវាល្អហើយយើងដោះបោកពុកវាជាងវាអត់តបានជូតសម្អាតទេហើយកន្លុកក្លេអត់មានពុកមានអីទេបងប្អូនមើលកន្លែងនេះសាច់ដែកស្អាតណាហ្នឹងហើយអឺនៅនៅអែមកជុំរៀបសិនជែកអីវិញហ្នឹងហើយទឹកថ្នាំវាស្អាតឥឡូវយើងឲ្យមើលត្រង់សម្រាប់ត្រង់វាយើងកាត់ថ្មីបងប្អូនយើងប្រវែង2ម៉ែត្រ2ម៉ែត្រ2ម៉ែត្រទឹកហើយដែកថ្មីឡាននេះអត់ទាន់មានអ្នកប្រើទេយើងទៅតែកាត់ក្លុកក្លៀក៏ស្អាតដែរឡាននេះសិនវាសិនឆ្លាមអានេះយើងដាក់សិនឆ្លាមហើយហើយហើយអានេះកម្រាលរបស់វាយើងដោះបោករៀបចំបោកវាស្អាតរៀបចាប់ចូលវិញអ្នកបងប្អូនចង់បានអីការតំណត្រងមកវឺតវឺតមកដឹងដាក់បាននេះ stop ក្រោយរបស់វាអត់តបានចាប់ចូលទេយើងនៅរៀបចំភ្លើងមុខក្រោយ stop ម៉ាស៊ីនត្រជាក់និងបោកពុកលាម៉ាស៊ីនកលសក្រោយហើយហ្នឹងហើយបងប្អូនអាចយកទឹកបានហើយយើងនៅបិទតែមួយជុំទៀតហ្នឹងហើយសម្រាប់ឡាននេះម៉ាស៊ីនវាស្អាតណាស់បងប្អូនយើងម៉ាស៊ីនវាអឺម៉ាស៊ីនឆ្លាមយើងរៀបចំដាក់ម៉ាស៊ីនឆ្លាមហើយហើយបងប្អូនចង់បានបងប្អូនអាចធ្វើការតំណត្រងមកដឹងតាអែមហើយយើងចៀតតិចនេះប្រឡាក់ដីឆ្នាំយើងបាញ់ថ្មីទាំងអស់មួយជុំពណ៌ស្អាតណាលងស្រិលតែម្ដងអានេះដោយសារវាប្រឡាក់យើងអត់បានអឺសតន់សម្អាតវាហ្នឹងហើយហើយបាតខាងក្នុងបាតអីក្រោមអីអត់ទាន់មានពុកអីទេឡាននេះនៅស្អាតណាហ្នឹងហើយហើយសម្រាប់បងប្អូនចង់បានអីធ្វើការតាក់ទងវឺតវឺតមកត្រង់ស្អាត Camry កាត់ត្រង់បងប្អូនចង់បានអឺកាត់រួចក៏មានអត់តន់កាត់ក៏មានហើយអឺខាងយើងខ្ញុំក៏មានសេវាទទួលកាត់ដែរបងប្អូនយើងហ្នឹងហើយបើបងប្អូនមានឡានស្រាប់បងប្អូនចង់យកមកឲ្យកាត់រៀបចំចឹងយើងអាចធ្វើឲ្យបានហើយមេវាធំណាសំខាន់ព្រោះហ្នឹងនេះយើងដាក់ធំធំក្រៅបាតក្រៅអីមេទៅរៀបទាំងញឹកហើយទ្វារក្រោយវាក៏អែមដែរក្រាស់វាយប្រអប់ស្អាតណាហើយបងប្អូនចូលមើលនៅក្នុង channel របស់យើងខ្ញុំមានណាធ្លាប់មានអឺរូបភាពយើងបិទតែមហើយយើងបាញ់ថ្នាំហើយស្អាតស្អាតហ្នឹងហើយអានេះដោយសារអឺភ្លៀងពេកយើងអត់តបានរៀបចំវាហ្នឹងហើយមួយរយៈនេះភ្លៀងពេកឥឡូវចាប់ផ្ដើមចូលរៀបវាវិញហើយបងប្អូនចង់បានអីត្រាក់ត្រមកតាមលេខទូរស័ព្ទយើងមាន Telegram ស្រាប់ហើយឡាននេះវាជាឡានកាត់ថ្មីមិនមែនឡានគេដឹកម៉ាសាហើយខូចក្បាលបងខូចអីអត់ទេជាអាឡានដឹកហ្នឹងយើងនេះក្បាលបោវាបងហ្នឹងស្អាតរឹងអាហ្នឹងសំខាន់អាហ្នឹងហើយហើយនេះធានាឲ្យ4គ្រាប់មុខក្រោយក្បាលបូមគឺគឺរឹងរឹងមែនតើនៅតាន់ណានៅស្អាតនៅសំណុំរបស់វាអត់មានពុកមានអីទេហ្នឹងហើយយកកលសយើងអាចដាក់បាន2តោន2តោនកន្លះហ្នឹងហើយហើយដែកធំធំមានក្រៅដែកធំធំហើយយើងក៏មានសេវាកម្មកាត់ដែរកាត់ដូចអញ្ចឹងក៏បានតាមបងប្អូនកងក៏បានហើយយើងមានបាញ់ថ្នាំឲ្យមកស្អាតស្អាតអញ្ចឹងណាហ្នឹងហើយតម្លៃយើងយកគ្នាតាមចរចាគ្នាតាម Telegram បងប្អូនចង់យកឡានមកកាត់ក៏បានចង់យកមកវាយដូរក៏បានហ្នឹងហើយបើមានឡានសម្រាប់លក់ក៏ពួកយើងទិញដែរហើយចាក់តមកទៅថាងចង់បានពេលអ្នកខ្លះគាត់មានឡានស្រាប់ដូចជាអាហើមដូចជាកូឡាយចង់យកមកកាត់អីក៏បានដែរ ហើយជាក់ឡាននេះសបកនៅថ្មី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 4គ្រាប់ហ្នឹងហើយយើងមានកង់ស្គូឲ្យមួយដែរកង់ស្គូមួយនិងសោមួយឈុតសម្រាប់ដោះកង់ឡានសោហ្នឹងមានដូចនឹងសោសម្រាប់ដោះកង់ឡានតែប៉ុណ្ណឹងទេអត់មានមួយឈុតសម្រាប់ដោះអីទៀតទេមានតែសម្រាប់ដោះកង់ឡានទេហ្នឹងហើយហើយយើងមានកង់ស្គូឲ្យមួយគ្រាប់អានេះក្អីរបស់វាបងប្អូនយើងហើយវាស្អាតស្អាតនៅដំណើរការទាំងអស់ហើយប្រព័ន្ធភ្លើងយើងតមានភ្លើងសយ៉ែភ្លើងសញ្ញោភ្លើងមុខភ្លើងក្រោយម៉ាស៊ីនត្រជាក់ហ្នឹងហើយហើយយើងកលសឲ្យសម្រាប់ដឹកបងប្អូនយកទៅដឹងតែដឹកហ្មងអត់មានប្របាយទេហ្នឹងហើយហើយឡាននេះឡាននេះសាច់ដែកហ្មងបងប្អូនយើងបើបានលើបងបងណាដឹងអាសំណាងហើយដោយសារអីឡានដែកស្អាតមែនតើហ្មងពេលយើងយកមកកាត់ហ្នឹងហ្នឹងហើយហើយអឺយើងនៅសុំពេលរៀបចំល្បាក់3 4ថ្ងៃទៀតហើយចំមកស្អាតហើយបើបងប្អូនចង់បានបងប្អូនអាចធ្វើការតាក់ទងតាមលេខទូរស័ព្ទមកហ្នឹងហើយយើងមាន Telegram ហើយយើងអាចចរចាគ្នាពីតម្លៃនិងសេវាអីផ្សេងផ្សេងហ្នឹងយើងអាចនិយាយគ្នាបានតាមនោះហ្នឹងហើយជាចុងក្រោយក៏សូមអរគុណបងប្អូនដែលតែងតែគាំទ្រនៅ channel របស់ខ្ញុំបាទហើយនឹងបងប្អូនថ្មីថ្មីចូលមើលហ្នឹងកុំភ្លេចជួយចុចរូបកណ្ដឹងហើយនឹង Subscribe ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលនូវវីដេអូថ្មីថ្មីទៀតសូមអរគុណ។